លោកគ្រូហរសាសឱសថបរានស៊ូសិង្ហួរនឹងផ្ដល់នៅការបង្ហាត់បង្ហាញដល់កូនសិស្សកូនគុណគឺមន្តគាថាសម្រាប់ដាស់ព្រះដាមថ្នាំដាស់កន្សែងយ័ន្តដាស់កថាដាស់មន្តគាថាដាស់សពសារពើដាស់ដោយសូត្រ3ចប់ទៅ7ចប់ឬក៏12ចប់ពុទ្ធធាងដាស់ធម្មមាំងដាស់សង្ឃាំងដាស់